តើព្រះជីកហ្វូណនដេជូដើរតួនាទីអ្វីខ្លះផ្ដល់ផលប្រយោជន៍អ្វីខ្លះខ្ញុំមិននិយាយចំនួនសុនចន្ទថុលដែលទទួលបន្ទុកដឹកនាំគម្រោងនេះសិក្សាគម្រោងនេះរហូតដល់មានការអនុម័តពីគណៈរដ្ឋមន្ត្រីដែលខ្ញុំបានពេលនោះខ្ញុំនៅជានាយករដ្ឋមន្ត្រីនៅឡើយហើយឡូវនិយាយអំពីផលប្រយោជន៍តើយើងនឹងទទួលផលប្រយោជន៍បែបណាពីព្រៃជីកព្រៃជីកនេះទី1វាផ្ដល់នៅការងាយស្រួលសម្រាប់ការដឹកជញ្ជូននៅក្នុងប្រទេសរបស់យើងសម្រាប់តបជាប់ទៅសមុទ្រដោយផ្ទាល់តែម្ដងដោយមិនឆ្លងកាត់ប្រទេសផ្សេងប្រទេសផ្សេងវានឹងធ្វើឲ្យសេដ្ឋកិច្ចមិនត្រឹមតែទឹះនិរដីរីកចម្រើនទេក៏ប៉ុន្តែវាផ្ទើឲ្យទូទាំងប្រទេសមានការរីកចម្រើនផលកសិកម្មរបស់យើងដែលមានតាំងពីកញ្ចេះស្ទឹងត្រែងអីកំពង់ចាមស្អីស្អីអាចដឹកជញ្ជូនចេញទៅក្រៅប្រទេសអ្នកខាងសៀមរាបខាងកំពង់ឆ្នាំងខាងស្អីស្អីដែលមានលទ្ធភាពដឹកជញ្ជូនតាមផ្លូវទឹកអាចរុញចូលទៅក្នុងតាមច្រកនេះដើម្បីចេញទៅសមុទ្រចេញទៅសមុទ្រប្រព័ន្ធដឹកជញ្ជូនបែបនេះវានឹងបង្កនូវការទាក់ទាញអ្នកវិនិយោគកិនទិនមកវិនិយោគនៅកម្ពុជាអ្នកវិនិយោគក្នុងប្រទេសរបស់យើងក៏នឹងវិនិយោគបន្ថែមដោយឃើញស្ថានភាពងាយស្រួលនៃការដឹកជញ្ជូនយើងមិនចាំបាច់បង់ថ្លៃបន្ថែមដែលយើងធ្លាប់តែកំពុងតែបាននឹងកំពុងបង់ជូនទៅវៀតណាមតែម្ដងថ្លៃប៉ុណ្ណេះម្ដងថ្លៃប៉ុណ្ណោះយើងនៅតែប្រើកំពុងផែវៀតណាមនៅមុខតំណែងណាដែលត្រូវឆ្លងកាត់ទៅតាមទន្លេអន្តរជាតិប៉ុន្តែឆ្លងកាត់ប្រទេសគេវាត្រូវតែបង់ថ្លៃវាត្រូវតែបង់ថ្លៃនៅមិនតន់គិតអំពីថ្ងៃណាគេស្រួលចិត្តគេប្រលឲ្យយើងងាយស្រួលទៅថ្ងៃណាមិនស្រួលចិត្តក៏វាពិបាកហើយរឿងនេះវាមានប្រវត្តិតាំងពីសម្តេចព្រះនរោត្តមសីហនុហេតុអ្វីបានជាព្រះអង្គទៅខិតខំកសាងនៅកំពង់ផែព្រះសីហនុដល់វាលំបាកពេកពេលនោះមានការមិនត្រូវគ្នាអញ្ចឹងចំណងរបស់កម្ពុជាអត់មានចំណងដទេគឺយើងត្រូវតែមានចំណងដយើងមានចំណងទៅវៀតណាមក៏នៅតែបន្តបង់ថ្លៃឲ្យវៀតណាមក៏នៅតែបង់ទៅលើចំណែកណាមួយក៏ប៉ុន្តែចំណែកណាដែលត្រូវដឹកចេញទៅសមុទ្រផ្ទាល់របស់យើងយើងត្រូវធ្វើខ្ញុំត្រូវតែនិយាយការពិតហើយសុំឲ្យអ្នកណាក៏ដោយយកបិចកត់ត្រាឲ្យបានច្បាស់នៅសម្ដីរបស់ខ្ញុំនៅទីនេះកុំបំភ្លេចនៅសម្ដីរបស់ខ្ញុំបង្កើតបាននៅប្រព័ន្ធដឹកជញ្ជូននេះវាប្រតិកលារវាងផ្លូវទឹកផ្លូវគោករបស់យើងបង្កើតភាពងាយស្រួលសម្រាប់ប៉ែកនិរដីរបស់ប្រទេសប៉ុន្តែទៅលើសពីនេះ
ទំនិញរបស់កម្ពុជាដែលប្រមូលពីគ្រប់កន្លែងអាចចូលទៅតាមច្រកទឹកនេះក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង